할렐루야. 할렐루야. 메리 크리스마스. 메리 크리스마스. 리리ថ្ងៃបុណ្យ 노엘. 감사합니다. អរគុណ 오늘은 성탄절입니다. ថ្ងៃនេះជាថ្ងៃបុណ្យ 노엘. 성탄절은 창조주 하나님이 사람의 몸을 입고 이 땅에 오신 날입니다. ហើយក៏ជាថ្ងៃដែលព្រះជាម្ចាស់ដែលមកកើតអ្វីទាំងអស់ព្រះអង្គយាងមកក្នុងនាមជាមនុស្សមកផែនដីនេះ 이것을 기념하고 기뻐하고 감사하는 날이 성탄절입니다. ហើយថ្ងៃបុណ្យ 노엘 នេះគឺជាថ្ងៃដែលអរប្រគុណព្រះអង្គដែលព្រះអង្គបានយាងមកដើម្បីយើង 그리고 이렇게 축복된 날에 아주 귀중하고 소중한 분들이 저희 교회에 방문해 주신 것에 대해서 감사하고 환영을 합니다. ហើយក៏សូមអរគុណនិងស្វាគមន៍ចំពោះបងប្អូនក្រុមជំនុំក៏ដូចជាបងប្អូនជនជាតិខ្មែរទាំងអស់ដែលបានមកចូលរួមដោយអំណរនៅទីនេះ 또 특별히 이제 캄보디아 우리 형제님들이 많이 오셨는데 진심으로 감사합니다. ហើយក៏សូមអរគុណម្ដងទៀតសម្រាប់បងប្អូនជនជាតិខ្មែរដែលបានមកចូលរួមដោយអំណរនៅទីនេះជាច្រើនផងដែរ 또 우리 교회 성도님들의 또 초청으로 오신 지인분들에게도 감사합니다. ហើយក៏អរគុណសម្រាប់មិត្តភ័ក្តិនិងក្រុមគ្រួសាររបស់ក្រុមជំនុំយើងខ្ញុំផងដែរ 또 제주도에서 또 신앙생활하고 계시는 저희 누님 가족이 왔는데 진심으로 감사합니다. ហើយក៏សូមអរគុណក៏ដូចជាស្វាគមន៍ចំពោះបងស្រីខ្ញុំដែលមកពីតាំងពីឆេជូតូ 얼른 생각하면은 이런 만남이 우연인 것 같지만은 조금만 더 생각하면은 하나님의 계획이라고 생각합니다. យើងទាំងអស់គ្នាអាចគិតថាការមកទីនេះគឺជារឿងចៃដន្យប៉ុន្តែបើគិតឲ្យជ្រៅទៅខ្ញុំជឿថាទាំងអស់នេះគឺជាផែនការរបស់ព្រះជាម្ចាស់ 여러분들에게 이 짧은 시간이지만은 축복된 또 인생의 터닝 포인트가 되는 그런 축복이 될 줄로 믿습니다. បើទោះបីជាពេលវេលានេះជាពេលវេលាដ៏ខ្លីតែសូមឲ្យខ្លាយជាពេលវេលានេះសម្រាប់ឲ្យផ្លាស់ប្រែជីវិតរបស់យើងទាំងអស់គ្នា 저는 여러분들을 잘 모릅니다. ខ្ញុំមិនបានស្គាល់អ្នកទាំងអស់គ្នាទេ 여러분들도 저를 잘 모를 것입니다. ហើយអ្នកទាំងអស់គ្នាក៏អត់ស្គាល់ខ្ញុំច្បាស់ដែរ 그래서 먼저 저를 소개하도록 하겠습니다. ដូច្នេះជាដំបូងខ្ញុំសូមណែនាំខ្លួនខ្ញុំជាមុន 저는 임마누엘 교회를 섬기고 있는 담임 목사 김광훈 목사입니다. ខ្ញុំមានឈ្មោះថា Kim Kang-won ដែលជាគ្រូបូជាចារដែលទទួលខុសត្រូវនៅក្នុងព្រះវិហារម៉ាលញ៉ៃលើចម្ពោះនេះ 저는 어디를 가거나 누구를 만나거나 하면은 이 장소에 나를 보내신 하나님의 계획이 무엇인가 질문을 합니다. ខ្ញុំតែងតែសួរទៅព្រះអង្គគ្រប់ពេលដែលខ្ញុំទៅកន្លែងផ្សេងៗខ្ញុំសួរថាតើព្រះអង្គមានផែនការអ្វីព្រះអង្គមានគោលដៅអ្វីដែលព្រះអង្គបានបញ្ជូនឲ្យខ្ញុំមកទៅកន្លែងនោះហើយជួបនឹងអ្នកទាំងនោះ 또 그 누구를 만나면은 왜 이분을 만나게 됐을까? 하나님의 목적이 뭘까? 이렇게 질문을 합니다. ហើយខ្ញុំតែងតែសួរទៅព្រះអង្គថាហេតុអីក៏ព្រះអង្គប្រទានពរឲ្យខ្ញុំបានជួបអ្នកទាំងនោះ 그러면은 필요한 말씀을 주시고 힘을 주시고 집중력을 주십니다. នៅពេលដែលខ្ញុំសួរព្រះអង្គដូច្នេះព្រះអង្គក៏ប្រទានពរប្រទានព្រះបន្ទូលមកឲ្យខ្ញុំប្រទាននៅកម្លាំងក៏ដូចជាប្រទាននៅការប្រមូលផ្ដោតអារម្មណ៍សម្រាប់ខ្ញុំ 그래서 하나님을 만나지 않는 사람 같으면은 하나님을 만날 수 있도록 섬깁니다. ដូច្នេះខ្ញុំក៏មានពពកព្រះអង្គនៅក្នុងការបម្រើនិងជួយដល់អ្នកដែលមិនទាន់បានស្គាល់ព្រះអង្គឲ្យគាត់បានជួបជាមួយនឹងព្រះអង្គឲ្យទទួលពរ 혹은 하나님을 만난 기존 신자라도 하나님을 더 풍성하게 누리고 인생이 풍성하도록 돕습니다. ហើយចំណែកអ្នកដែលបានជឿព្រះអង្គហើយគឺព្រះអង្គប្រទានពរឲ្យខ្ញុំជួយដល់ពួកគាត់ទាំងគ្នាអាចមានអំណរជាមួយនឹងព្រះអង្គកាន់តែបរិបូរណ៍ថែមទៀត 또 하나님을 만나서 사명을 따라 살기를 원하는 제자 같으면은 제자의 길을 살 수 있도록 또 돕습니다. ហើយចំពោះអ្នកណាដែលជឿលើព្រះអង្គហើយគាត់ចង់ខ្លាចជាសិស្សរបស់ព្រះអង្គដូច្នេះព្រះអង្គក៏ប្រទានពរឲ្យខ្ញុំបានជួយដល់ពួកគាត់ឲ្យរស់នៅក្នុងជីវិតជាសិស្សរបស់ព្រះអង្គបន្តទៅទៀត 이런 말을 할 때는 제 생각 내 마음대로 말을 하는 것이 아니고 하나님의 말씀인 성경에서 답을 찾아 말씀을 전합니다. ហើយនៅពេលដែលខ្ញុំចែកចាយព្រះបន្ទូលទៅដល់គាត់មិនមែនចែកចាយទៅតាមចិត្តនិងគំនិតរបស់ខ្ញុំឡើយតែខ្ញុំតែងតែស្វែងរកបន្ទូលឆ្លើយតបរបស់នៅក្នុងព្រះគម្ពីរហើយចែកចាយទៅដល់ពួកគាត់ 이것은 어렵지가 않습니다. ក៏ប៉ុន្តែវាមិនមែនជាការលំបាកទេ 차를 고치는 카센터 사장이라고 한다면은 교과서를 보지 않아도 이 차의 모속 부속품 같은 거 다 알고 있습니다. ដូចឧទាហរណ៍ដូចជាជាងឡានបើសិនជាគាត់ត្រូវជួសជុលឡានគាត់មិនចាំបាច់ទៅរកសភៅដើម្បីជួសជុលទេពីព្រោះគាត់ដឹងស្រាប់ហើយ 뭐 어디 가면 고장 났으면 어떻게 고치면 된다는 것도 다 알고 있습니다. អញ្ចឹងគាត់ក៏ដឹងថាធ្វើម៉េចដើម្បីអាចជួសជុលឡាននឹងបាន 저는 목사이기 때문에 성경이 전문가니까 성경 대략적인 것은 다 제 머릿속에 들어가 있습니다. ចំណែកខ្ញុំជាគ្រូបូជាចារជាគ្រូងវាដូច្នេះព្រះគម្ពីរព្រះបន្ទូលនៅក្នុងព្រះគម្ពីរគឺមាននៅក្នុងខ្ញុំជានិច្ច 그래서 사람들의 문제를 보면은 아, 이 사람은 어떻게 하면 되겠다 이런 답이 나오고요. 이렇게 어떻게 하면 회복이 되겠다 답을 가지고 있습니다. អញ្ចឹងខ្ញុំក៏មានចម្លើយស្រាប់ចំពោះគ្រប់មនុស្សទាំងអស់បើទោះបីជាអ្នកខ្លះមានបញ្ហាផ្សេងៗគ្នាក៏ដោយខ្ញុំអាចផ្ដល់ចម្លើយទៅដល់អ្នកទាំងអស់គ្នាបាន 또 저는 말씀을 전할 때에 저의 인생 스토리를 담아서 말씀을 전합니다.
ហើយខ្ញុំចែកចាយព្រះបន្ទូលរបស់ព្រះអង្គដោយរួមបញ្ចូលជាមួយនឹងប្រវត្តិជីវិតរបស់ខ្ញុំ 저는 인생 스토리를 얘기할 때에 하나 그리스도를 만나기 전 고통스러웠던 저는 그 이전에 그 얘기를 합니다. ខ្ញុំតែងតែនិយាយប្រាប់អំពីការលំបាករបស់ខ្ញុំនៅមុនពេលដែលខ្ញុំបានជួបជាមួយនឹងព្រះយេស៊ូវគ្រីស្ទ 또 그리스도를 만나게 된 배경 얘기합니다. ហើយបន្ទាប់ពីខ្ញុំបានជួបជាមួយព្រះយេស៊ូវគ្រីស្ទហើយខ្ញុំក៏បាននិយាយពីប្រវត្តិជីវិតទាំងអស់នេះប្រាប់ដល់ពួកគាត់ 또 ដែរ 그리스도를 만난 이후에 변화된 또 행복한 삶을 살게 된 것을 말을 합니다. ហើយខ្ញុំក៏និយាយប្រាប់អំពីការផ្លាស់ប្ដូរនៃជីវិតរបស់ខ្ញុំក្រោយពីខ្ញុំបានជឿលើព្រះយេស៊ូវគ្រីស្ទ 저의 인생 스토리를 통해서 복음을 말씀을 듣는 사람 중에는 100%가 다 하나님 만나는 것만은 아닙니다. ហើយចំពោះអ្នកដែលស្ដាប់ពីប្រវត្តិជីវិតរបស់ខ្ញុំនៅពេលដែលខ្ញុំនិយាយពីដំណឹងល្អនេះមិនមែន 100% សុទ្ធតែព្រមទទួលជឿហើយមានចំណាប់អារម្មណ៍ជាមួយនឹងព្រះបន្ទូលព្រះអង្គទេ 어떤 사람은 말씀 듣고 하나님 안 믿는 사람도 있습니다. អ្នកខ្លះបានស្ដាប់ពីព្រះបន្ទូលព្រះអង្គហើយក៏បានជួបជាមួយនឹងព្រះជាម្ចាស់ 그러나 부담은 갖지 않습니다. ប៉ុន្តែខ្ញុំមិនឲ្យអ្នកទាំងអស់គ្នាទទួលយកនៅបន្ទុកទាំងអស់ហ្នឹងទេ 오늘 안 믿어도 내일 하나님 만날 수가 있고요. បើទោះបីជាថ្ងៃនេះយើងមិនទាន់ជឿមិនទាន់បានជួបព្រះអង្គអាចទាំងថ្ងៃស្អែកក៏បានជួបជាមួយនឹងព្រះអង្គ 한 달 후에 하나님 만나고 싶어하는 사람도 있고요. ហើយចំណែកអ្នកខ្លះមួយខែក្រោយមកក៏បានជួបជាមួយនឹងព្រះអង្គម្ចាស់ដែរ 1년 후나 5년 후에 하나님 만날 수도 있기 때문에 그렇습니다. ដូច្នេះហើយបើទោះបីជាអ្នកខ្លះមួយឆ្នាំក្រោយគាត់ក៏អាចជួបជាមួយនឹងព្រះជាម្ចាស់បានដែរ 그렇지만 제가 복음을 전해서 하나님을 만난 사람들은 거의 인생이 바뀌는 것을 보았고 운명이 바뀌는 것을 확인했습니다. ហើយខ្ញុំក៏បានពិនិត្យមើលអ្នកដែលបានទទួលជឿលើដំណឹងល្អហើយបានទទួលជឿលើព្រះគ្រីស្ទជីវិតរបស់គាត់គឺបានផ្លាស់ប្រែហើយគាត់ក៏ផ្លាស់ប្ដូរព្រះវាសនារបស់គាត់ដែរ 제가 어렸을 때는 우리나라 대한민국은 굉장히 가난했습니다. កាលពីខ្ញុំនៅតូចប្រទេសកូរ៉េគឺជាប្រទេសដែលក្រីក្របំផុត 국민들이 일하고 싶고 청년들이 일하고 싶어도 일할 공장이 없었고 회사가 없었습니다. ប្រជាជនក៏ដូចជាយុវជនទាំងអស់ចង់ធ្វើការប៉ុន្តែដោយសារតែប្រទេសក្រីក្រគ្មានរោងចក្រសម្រាប់ឲ្យគាត់ធ្វើការឡើយ 일을 하지 않으니까 돈을 벌 수가 없고 돈을 벌 수 없으니까 가난하게 살 수밖에 없었습니다. ដោយសារតែគ្មានកន្លែងធ្វើការដូច្នេះគាត់ក៏មិនពិបាកក្នុងការរកប្រាក់ចំណូលហើយដូច្នេះហើយទើបធ្វើឲ្យប្រជាជនរស់នៅក្នុងភាពក្រីក្រ 그런데 우리나라 사람들 중에서도 머리가 트인 사람은 그때 당시에 미국 하와이로 가서 사탕수수 농장에서 일을 해서 돈 벌어서 고국에 있는 가족들에게 돈을 보냈습니다. ចំណែកអ្នកដែលមានចិត្តគំនិតលេចធ្លោគាត់ក៏ទៅធ្វើការនៅក្រៅប្រទេសគឺនៅហាវ៉ៃសហរដ្ឋអាមេរិកដើម្បីរកប្រាក់ចំណូលនៅឯក្រុងចាក់ស្ករសហើយបញ្ជូនប្រាក់ចំណូលទាំងអស់នេះមកដល់ក្រុមគ្រួសារ 저와 같은 연배에 있는 분들은 다 옛날 기억이 날 것입니다. នេះចំណែកគាត់គឺគាត់ដឹងរឿងរ៉ាវទាំងអស់នេះពីចាស់ៗនៅក្នុងភូមិរបស់គាត់ 저는 동네 마을 어른들로부터 그런 얘기를 듣고 어려서 자랐습니다. គាត់រស់នៅធំធាត់ឡើងដោយឮការនិយាយរឿងរ៉ាវទាំងអស់នេះតាំងពីតូចមកម្ល៉េះ 이렇게 나라가 어려우니까 저희 가정도 가난했습니다. ដោយសារតែប្រទេសក្រីក្រធ្វើឲ្យគ្រួសាររបស់គាត់ក៏ក្រីក្រដែរ 저희 아버지는 시골에서 애산촌과 함께 정미소를 운영했습니다. ឪពុករបស់ខ្ញុំគាត់បើកអាជីវកម្មម៉ាស៊ីនកិនស្រូវនៅក្នុងភូមិមួយ 또 어머니가 계셨습니다. ហើយឪពុកម្ដាយរបស់ខ្ញុំក៏រស់នៅជាមួយគ្នា 그 ដែរ 밑에는 5남 3녀 한 가정에서 살았습니다. ខ្ញុំរស់នៅក្នុងក្រុមគ្រួសារដែលមានបងប្អូនប្រុស3នាក់និងស្រី5នាក់ 저의 외할머니는 예수님을 잘 믿었지만은 저희 아버지와 어머니는 하나님 믿지 않는 불신자였습니다. ជីដូនរបស់ខ្ញុំគាត់ជឿលើព្រះជាម្ចាស់ប៉ុន្តែឪពុកម្ដាយរបស់ខ្ញុំគាត់មិនជឿឡើយ 아버지는 제가 9살 때 이렇게 돌아가셨습니다. ឪពុករបស់ខ្ញុំគាត់បានគ្រោះថ្នាក់នៅអំឡុងពេលធ្វើការនៅរោងម៉ាស៊ីនកិនស្រូវនៅពេលដែលខ្ញុំមានអាយុ9ឆ្នាំ 그리고 제가 6살 때에 5살 때에 그 갈비뼈에 물이 고이는 늑막염에 이렇게 걸렸습니다. ឪពុករបស់ខ្ញុំក៏បានទទួលមរណភាពទៅហើយនៅពេលដែលខ្ញុំអាយុ6ឆ្នាំខ្ញុំក៏កើតជំងឺទឹកចូលសួត 아버지는 죽는다고 방바닥에 대굴대굴 구르는 제가 큰 병에 걸린 줄 알고 걸렸는가 싶어서 새벽에 저를 둘러매고 20리 길을 달려가서 병원으로 달려갔습니다. ពេលនោះឪពុករបស់ខ្ញុំគាត់មានជីវិតនៅឡើយហើយនៅពេលនោះខ្ញុំឈឺខ្លាំងហើយដេករមួលនៅនឹងកាមេរ៉ាឪពុករបស់ខ្ញុំគាត់ឃើញគាត់ភ័យហើយក៏គាត់យកខ្ញុំដាក់លីនៅនឹងខ្នងហើយរត់ទៅមន្ទីរពេទ្យនៅក្នុងភូមិ 60년 전이기 때문에 당시 한국의 의술은 늑막염은 읍내 병원에서는 수술할 수 있는 그런 작은 병이 아니었다고 합니다. ហើយជំងឺរបស់ខ្ញុំនេះគឺមិនមែនអាចព្យាបាលបានអាចរវះកាត់បាននៅក្នុងពេទ្យនៅក្នុងភូមិទេពីព្រោះសម័យកាលនេះជាកាលនៅទសវត្ស60ម្លេះ 광주와 같은 큰 병원에 가야만이 수술이 되는 그런 병이었다고 합니다. លុះត្រាតែទៅមន្ទីរពេទ្យខេត្ត
នៅខាងជួរទៅអាចព្យាបាលវះកាត់ជំងឺនេះបាន 그런데 기적적으로 읍내 병원에서 의사 선생님의 수술하에 치료를 잘 받게 되었습니다. ក៏ប៉ុន្តែដោយការអស្ចារ្យខ្ញុំក៏បានទទួលការវះកាត់នៅនឹងមន្ទីរពេទ្យនៅក្នុងភូមិនោះ 뿐만 아닙니다. 저는 청년 시절에는 폐병에 걸렸습니다. មិនត្រឹមតែប៉ុណ្្នឹងទេកាលពីខ្ញុំនៅជាយុវជនខ្ញុំក៏ធ្លាប់កើតជំងឺសួតម្ដងទៀត 지금은 폐병은 쉽게 고치는 병이었지만은 40년 전에는 쉬운 병이 아니었습니다. បច្ចុប្បន្ននេះដោយសារតែប្រព័ន្ធព្យាបាលទំនើបគឺអាចព្យាបាលបានប៉ុន្តែកាលសម័យនោះគឺមិនមានការព្យាបាលជំងឺ 그래서 약을 6, 7년 동안 매일 한 주먹씩 먹었습니다. ដូច្នេះកាលសម័យនោះជារៀងរាល់ថ្ងៃខ្ញុំតែងតែញ៉ាំថ្នាំមួយកំងដៃមួយកំងដៃជារៀងរាល់ថ្ងៃរយៈពេល6ទៅ7ឆ្នាំ 그러다가 하나님의 은혜로 이렇게 폐병에서 완전히 완치를 하게 되었습니다. ក៏ប៉ុន្តែដោយប្រគុណរបស់ព្រះអង្គខ្ញុំបានជាសះស្បើយដាច់ស្រឡះពីជំងឺនេះ 저는 어린 시절에 부친이 돌아가시고 두 번의 큰 병치를 하고 늘 가난했습니다. កាលខ្ញុំនៅពីតូចខ្ញុំរស់នៅក្នុងភាពក្រីក្រហើយឪពុករបស់ខ្ញុំគាត់បានទទួលមរណភាពតាំងពីខ្ញុំនៅ 그리고 어머니가 이제 늘 고생하는 거 이렇게 보고 마음이 무거웠습니다. ដោយសារតែខ្ញុំឃើញជីវិតម្ដាយរបស់ខ្ញុំគាត់រស់នៅក្នុងការលំបាកធ្វើឲ្យខ្ញុំពិបាកចិត្តខ្លាំងណាស់ 이제 이러다가 저희 백부께서는 중풍병으로 돌아가셨는데 언제부턴가 나도 중풍병에 걸릴 것 같은 백부처럼 중풍병에 걸릴 것 같은 이런 두려움이 이렇게 생겼습니다. ដោយសារតែឪពុកមារបស់ខ្ញុំគាត់កើតជំងឺធ្ងន់ធ្ងរគាត់បានទទួលមរណភាពទៅពេលនោះខ្ញុំក៏ចាប់ផ្ដើមមានភាពភ័យខ្លាចថា 그리고 설상 អាចនឹងមានជំងឺដូចពួកគាត់ដែរ 그리고 설상가상으로 내 하는 일은 잘 되질 않았습니다. ហើយគ្រប់រាល់ការងារដែលខ្ញុំធ្វើគឺមិនដែលបានសម្រេចល្អឡើយ 저 복음을 알고 있는 지금은 그 원인과 방법을 알고 있는데 그때 당시에는 참 말도 할 수가 없고 참 이렇게 힘들었습니다. ដោយសារតែពេលនេះខ្ញុំដឹងពីដំណឹងល្អដឹងពីការសង្គ្រោះដូច្នេះខ្ញុំដឹងពីមូលហេតុប៉ុន្តែពេលនោះខ្ញុំមិនបានដឹងពីបញ្ហាទាំងអស់នេះឡើយហើយបញ្ហាទាំងអស់គឺមិនអាចដោះស្រាយបានសោះ 그러던 어느 날이었습니다. ក៏ប៉ុន្តែនៅថ្ងៃមួយ 그러던 이제 어느 날 이게 이상한 제 마음속에 축복된 생각이 들기 시작하는 거예요. នៅថ្ងៃមួយខ្ញុំបានទទួលនៅចិត្តគំនិតមួយការគិតមួយនៅដែលពោពេញទៅដោយពពកព្រះអង្គ 무슨 생각이냐면은 하나님을 이렇게 믿고 싶은 생각이 드는 거예요. នៅថ្ងៃមួយនោះខ្ញុំចាប់ផ្ដើមមានគំនិតថាខ្ញុំចង់ជឿលើព្រះជាម្ចាស់ 하나님이 나를 막 부른다는 생각이 드는 거예요. ខ្ញុំហាក់មានអារម្មណ៍ទៅដឹងថាព្រះអង្គកំពុងតែហៅខ្ញុំ 저는 이제 어렸을 때 교회를 다니긴 했지만 이제 청년 시절에는 교회를 안 다녔거든요. កាលពីតូចខ្ញុំទៅព្រះវិហារប៉ុន្តែដល់ខ្ញុំខ្លាចជាយុវជនខ្ញុំមិនបានទៅព្រះវិហារទេ 그런데 분명한 것은 하나님 나를 부르고 계신다는 거예요. 이런 맞다. 느낌이 자꾸 들어요. ខ្ញុំចាប់ផ្ដើមមានអារម្មណ៍ដឹងច្បាស់ថាព្រះអង្គកំពុងតែហៅខ្ញុំ 그래서 교회 가고 싶고요. ហើយខ្ញុំក៏ចង់ទៅព្រះវិហារ 예배 드리러 가고 싶고요. ហើយខ្ញុំក៏ចង់ថ្វាយបង្គំ 막 찬양하고 싶고요. ចង់សាមកាំព្រះអង្គ 설교 들고 싶고요. ខ្ញុំចង់ស្ដាប់ព្រះបន្ទូល 생각이 매일매일 드는 거예요, 이렇게. ជារៀងរាល់ថ្ងៃខ្ញុំតែងតែមានចិត្តគំនិតនេះកើតឡើង 그런데 간다는 것은 결단을 못 했어요. ក៏ប៉ុន្តែខ្ញុំមិនអាចសម្រេចចិត្តបានថាខ្ញុំទៅព្រះវិ 근데 ហារ 그때도 제가 알았어요. តែពេលនោះខ្ញុំក៏បានដឹង 하나님이 나를 부른다는 걸 알았어요. ខ្ញុំបានដឹងច្បាស់ថាព្រះអង្គពិតជាហៅខ្ញុំមែន 그런 생각 쉽게 드는 건 아니잖아요. តែការគិតនេះគឺមិនមែនជា 아, រឿង 내가 នេះទេ 교회를 가야 되겠구나. ពេលនេះជាពេលដែលខ្ញុំត្រូវ 하나님 만나러 가야 되겠구나. ខ្ញុំត្រូវតែទៅជួបជាមួយព្រះជាម្ចាស់ 이런 생각을 하던 차에 제 친구가 이제 교회를 다녔는데 제가 그런 생각을 말을 하니까 하나님 너를 부르고 있다는 거야. នៅពេលនោះខ្ញុំក៏បាននិយាយប្រាប់មិត្តភក្តិខ្ញុំហើយមិត្តភក្តិខ្ញុំក៏បានប្រាប់ថានេះព្រះអង្គបានហៅឯងហើយអញ្ចឹងទៅព្រះវិហារជាមួយគ្នា 그래서 1시간을 버스를 타고 교회를 갔습니다. ហើយខ្ញុំក៏បានទៅព្រះវិហារជាមួយមិត្តភក្តិខ្ញុំដែលជិះឡានរហូតដល់ទៅ 교회를 មហា 가서 예배 시간에 말씀을 듣는데 그 말씀이 하나님이 내게 하시는 말씀으로 딱 들리는 거예요. នៅពេលដែលខ្ញុំកំពុងតែថ្វាយបង្គំស្ដាប់ព្រះបន្ទូលហើយខ្ញុំក៏បានឮពីព្រះបន្ទូលដែលព្រះអង្គបានប្រទានឲ្យខ្ញុំ 내가 당한 불행의 원인이 우연이 아니라는 거예요. គ្រប់រឿងរ៉ាវដែលខ្ញុំជួបប្រទះមិនមែនជារឿងចៃដន្យទេ 재수가 없어서 그런 게 아니라는 មិន 거예요. មែនដោយសារខ្ញុំគ្មានសំណាងល្អ 누구의 탓도 아니라는 거예요. មិនមែនជាកំហុសរបស់អ្នកដទៃ 하나님 떠나서 그렇다는 ដោយ 거예요. សារតែខ្ញុំឃ្លាតឆ្ងាយពីព្រះជាម្ចាស់ 원죄 때문에 그렇다는 ដោយ 거예요. សារតែបាបដើម 눈에 보이는 사단이 강도질하고 도둑질했다는 거예요. ជីវិតរបស់ខ្ញុំគឺដោយសារតែសាតាំងវាមកលួចឆក់ប្លន់នៅសុភមង្គលទាំងអស់នេះពីខ្ញុំ 그래서 점치고 우상 숭배하고 이렇게 제사 지내고 한 것이 하나님께 한 것이 아니고 귀신에게 했다는 거예요. ដូច្នេះហើយទៅប្រាំមានប្រាំទូលថាការដែលទៅរកគ្រូទាយថ្វាយបង្គំសែនព្រេនមិនមែនថ្វាយចំពោះព្រះអង្គ 근데 그런 말씀을 딱 듣는데 제 마음속에 아니다 그래야 되잖아요. នៅពេលដែលលើប្រាំទូលនេះខ្ញុំគួរណាស់តែខ្ញុំនិយាយថា 나도 មិនមែន 고집이 ទេ 있지. 그 나도 자존심이 있지. ដោយសារតែខ្ញុំមាន 아니요 해야 វិ 되잖아요. ន័យរបស់ខ្ញុំដែរ 그런데 그거나 무슨 비슷하다 때? 생각하면 맞다 생각 들죠. ប៉ុន្តែខ្ញុំបានជាមានគំនិតថា ចុះមកនេះ ត្រូវ 맞아. ហើយ
ពិតមែនហើយ 그게 하나님의 말씀이야. នេះគឺជាព្រះបន្ទូលរបស់ព្រះជាម្ចាស់ 내가 사단한테 도둑질 당하고 강도 당했구나. ខ្ញុំកំពុងតែរស់នៅដោយរងការលួចឆក់ប្លន់សុភមង្គលពីសាតាន 원죄 ហើយ 때문이구나. ដោយសារតែអំពើបាប 사람 때문이 아니구나. មិនមែនដោយសារមនុស្សជំនាញខ្លួន 환경 ទេ 탓도 아니구나. ហើយក៏មិនមែនដោយសារបរិ 내가 យាកាសជំនាញខ្លួន 속았구나. ដែរខ្ញុំចាញ់បោកអរិយសា 그게 តានហើយ 한순간에 눈이 확 열리는 거예요. ពេលនោះព្រះអង្គក៏ចាប់បើក 영안이 ខ្ញុំ 열리는 거예요. ព្រះអង្គបើកភ្នែកខាងពលវិញ្ញាណរបស់ខ្ញុំ 그 순간에 사단이 벌벌 떨었을 것입니다. ពេលនោះអរិយសាតាំងដែលមើលមិនឃើញនឹងភ្នែកទេវា 저게 영원토록 환경 탓을 하고 살아야 되는데 ខ្ញុំត្រូវរស់នៅដោយរងទុក្ខលំបាកវេទនា 저게 영원토록 사람 탓하고 속아 살아야 될 것인데 ខ្ញុំត្រូវរស់នៅដោយដាក់កំហុសទៅលើអ្នកដទៃ 저게 어떻게 사단이 때문에 그렇다고 어떻게 알았지 저게? ប៉ុន្តែហេតុអីក៏ខ្ញុំអាចដឹងបានថាដោយសារតែអរិយសា 아마 តាំងមិនមែនដោយសារ 사단이 មនុស្សខ្លួន 땅을 ទេ 치고만 있었을 것입니다. ពេលនោះអរិយសាតាំងវាប្រកាសជាញ័រ 그렇게 목사님의 말씀을 딱 듣는데 되게 너무 답이 되고 해답이 되니까 내가 이제 생각을 막 하잖아 이제. ពេលនោះខ្ញុំក៏ចាប់ផ្ដើមគិតនៅពេលដែលខ្ញុំឮព្រះបន្ទូលរបស់លោកគ្រូគង្វាដែលមានព្រះបន្ទូលនេះ 여기서 벗어나려면 어떻게 해야 되지? ហើយប្រសិនបើខ្ញុំចង់រំដោះខ្លួនឲ្យចេញពី 목사님 말씀 듣고 있는데 ពីការលំបាកទាំងនេះតើខ្ញុំត្រូវធ្វើដូចម្ដេច 어떻게 해야 되지? តើខ្ញុំត្រូវធ្វើដូចម្ដេចទៅ 어떻게 하나님 만나지? ធ្វើដូចម្ដេចទៅខ្ញុំអាចជាមួយនឹង 어떻게 언제 문제 해결하지? ខ្ញុំក៏បានសួរថាតើធ្វើដូចម្ដេចខ្ញុំអាច 어떻게 해야 되지? បានតើខ្ញុំត្រូវធ្វើម៉េច 이렇게 질문을 하면서 메시지를 계속 듣는 질문을 계속 했어요. ហើយខ្ញុំក៏បានសួរជានិច្ចសួរទៅព្រះអង្គសួរនៅសំណួរដដែល 목사님 말씀하시는 거예요. ហើយពេលនោះព្រះលោកគ្រូគង្វាលក៏បានមានប្រសាសន៍ថា 그래서 하나님이 그리스도를 보냈다는 거예요. ដូច្នេះហើយបានជាព្រះជាម្ចាស់បានបញ្ជូនព្រះយេស៊ូវគ្រីស្ទមកឲ្យយើង 사단에서 해방하려고 그리스도를 하나님이 보냈다는 거예요. ដោយសារតែចង់រំដោះយើងឲ្យរួចផុតពីអរិយសាតាំងទើបព្រះអង្គបានបញ្ជូនព្រះយេស៊ូវគ្រីស្ទ 요한일서 3장 8절. នៅយ៉ូហានចំពុក3ខយ៉ូហានខ្សែទី1ចំពុក3ខ 죄를 8 짓는 자는 마귀에게 속하나니 마귀는 처음부터 범죄함이라. អ្នកណាប្រព្រឹត្តអំពើបាបអ្នកនោះកើតចេញពីមាត្បិតមាបានប្រព្រឹត្តអំពើបាបតាំងពីដើមរៀងមកព្រះបត្រារបស់ព្រះជាម្ចាស់បានយាងមកដើម្បី 하나님의 아들이 나타나신 것은 마귀의 일을 멸하러 하심이라. កូនរបស់ព្រះជាម្ចាស់បានយាងមកដើម្បីបំផ្លាញកិច្ចការបរិយា 나를 죄에서 구원하시려고 그리스도께서 십자가에서 대속하셨다는 거예요. ព្រះយេស៊ូវគ្រីស្ទបានសគត់នៅលើឈើឆ្កាងដើម្បីលាងបាបខ្ញុំហើយ 로마서 8장 2절입니다. រ៉ូមចំពុក3ខចំពុក 이는 그리스도 예수 안에 있는 생명의 성령의 법이 죄와 사망의 법에서 너를 해방했습니다. យ៉ូហានរ៉ូមចំពុក8ខ2ព្រះយេស៊ូវគ្រីស្ទដែលជាជីវិតបានរំដោះយើងឲ្យរួចផុតពីអំណាចបាបនៃសេចក្តីស្លាប់ហើយ 그리고 가문을 통해 내려오는 질병과 내 개인의 연약함 전부 십자가에서 다 끝냈다는 거라. ព្រះយេស៊ូវគ្រីស្ទបានបញ្ចប់នៅរាល់បញ្ហាបណ្ដាសាតាំងពីដូនតាមកក៏ដូចជារាល់បញ្ហាក្នុងជីវិតរបស់ខ្ញុំចាប់សុខគ្រប់ហើយ 그 메시지를 듣는 시간에도 저는요 솔직히 말해서요 우리 백부가 중풍병으로 알아누웠던 그 두려움에 저는 앉아 있었거든요. 나는 중풍병에 걸리면 어떻게 해야 되지? ដោយសារ 이런 생각을 하고 제가 지금 메시지를 듣고 있었다니까요. ពេលដែលខ្ញុំស្ដាប់ព្រះបន្ទូលខ្ញុំមានពីដំបូងខ្ញុំមានគំនិតថាមីរបស់ខ្ញុំគាត់ស្លាប់ដោយសារជំងឺធ្ងន់តើខ្ញុំអាចនឹងស្លាប់ជំងឺធ្ងន់ដោយសារ 근데 하나님은 어찌나 나의 마음 중심을 알고 계시는지 그 문제를 치유하시더라고요. ក៏ប៉ុន្តែព្រះជាម្ចាស់បានស្គាល់ខ្ញុំច្បាស់ដឹងពីការលំបាករបស់ខ្ញុំច្បាស់ព្រះអង្គក៏បានព្យាបាលចិត្តនេះ 이사야 53장 5절 그는 실로 우리의 질고를 지고 우리의 슬픔을 당하였거늘 អេសាយចំពុក53ខ5ប៉ុន្តែលោកត្រូវគេចាក់ទម្លុះព្រោះតែការបោះបោររបស់យើងលោកត្រូវគេជន់ឈ្លីព្រោះតាមអំពើទុច្ចរិតរបស់យើងលោកបានរងទរណកម្មដើម្បីយើងទទួលសេចក្តីសុខសាន្តហើយដោយសារស្នាមរបួសរបស់លោកយើងក៏បានជាសះ 우리는 생각하기를 징벌을 받아 하나님께 맞으며 고난을 당한다 하였노라. លោកបានរងទុក្ខវេទនាដើម្បីយើង 그가 찔림은 우리의 허물 때문이요. ដោយសារតែអំពើបាបរបស់យើង 그가 상함은 우리의 죄악 때문이라. ដោយសារតែកំហុសឆ្គងរបស់យើង 그가 징계를 받음으로 우리는 평화를 누리고 ព្រះអង្គបានរងទុក្ខលំបាកតែយើងទទួលបានសេចក្តី 그가 សុខសាន្ត 채찍에 맞음으로 우리는 나음을 입었도다. ដើម្បីឲ្យយើងបានរួចផុតពី 그 말씀을 듣는데 나를 하나님이 나는 중풍병에 못된 병에 걸려가지고 영원히 망할 수밖에 없는데 예수 그리스도께서 갈보리 십자가에서 대속하심으로 전부 다 끝냈다는 것이요 라고 나에게 답으로 딱 들리더라고요. ហើយខ្ញុំដែលត្រូវតែរស់នៅជាប់ក្នុងចំណងបណ្ដាសាត្រូវរស់នៅត្រូវស្លាប់ដោយសារតែជំងឺធ្ងន់ធ្ងរប៉ុន្តែព្រះយេស៊ូវគ្រីស្ទបានបញ្ចប់រាល់បញ្ហាទាំងអស់នេះចប់សពគ្រប់នៅលើឆ្កាងដល់ខ្ញុំហើយជាចម្លើយសម្រាប់ខ្ញុំ 십자가에서 모든 나의 저주 장문을 끝냈다는 것이 믿어져요. ព្រះយេស៊ូវគ្រីស្ទខ្ញុំក៏បានជឿថាព្រះយេស៊ូវគ្រីស្ទពិតជា 요한복음 យកឈ្នះ 19장, លើអំណាចនៃការអាក្រក់ទាំងអស់នេះសម្រាប់ខ្ញុំមែន 요한복음 19장 30절. យ៉ូហានចំពោះ19ខ30 예수께서 신 포도주를 받으시니 이르시되 다 이루었다 하시고 머리를 숙이니 영원히 떠나가시니라.
ក្រោយព្រះយេស៊ូវសោយទឹកខ្មៅព្រះអង្គមានព្រះបន្ទូលថាខ្ញុំបានសម្រេចគ្រប់ការអស់ហើយព្រះអង្គក៏អោនព្រះសិរសា 그래서 ថ្វាយ 저 ព្រះបន្ទូល 질문을 ទៅ 했어요. 속으로. 이 예수가 도대체 누구냐? ហើយខ្ញុំក៏មានចិត្តឆ្ងល់នៅក្នុងចិត្តថាតើ 이 ព្រះយេ 예수가 ស៊ូវ 도대체 누구길래 내 인생의 문제를 다 끝냈단 말이에요. តើព្រះយេស៊ូវគ្រីស្ទជាអ្នកណាបានជាព្រះអង្គអាចរំដោះបញ្ហានៅក្នុងជីវិតរបស់ខ្ញុំ 그때 목사님이 계속 설명을 하시더라고. ហើយពេលនោះគ្រូគង្វាលគាត់ក៏នៅតែបន្តអធិប្បាយ 그 ព្រះអង្គទៅ 예수님이 ទៀត 창조주 하나님이라는 거예요. ព្រះយេស៊ូវគឺជាព្រះជាម្ចាស់ដែលបង្កើតអ្វីគ្រប់យ៉ាងទាំងអស់ 만물의 주인이고 만유의 주인이시라는 거야. ព្រះអង្គគឺជាព្រះជាម្ចាស់ហើយព្រះអង្គមានអំណាចលើ 전능하신 하나님이라는 거예요. ព្រះអង្គមានអំណាចនឹងឫទ្ធិនុភាព 하늘과 땅의 모든 권세를 가지신 만왕의 만유의 주시라는 거야. ព្រះអង្គគឺជាព្រះល្អទាំងព្រះជាស្ដេចល្អទាំងព្រះដែលមានអំណាចឋានទាំងឋានឬឋានសួគ៌និងផែនដី 그분이 나를 위해서 사람으로 오셔서 십자가에서 모든 문제 해결했는데 그분을 나의 구주로 나의 하나님 영접하면은 나는 하나님의 자녀가 된다는 거야. ព្រះយេស៊ូវគ្រីស្ទយាងមកផែនដីនេះដើម្បីរំដោះនៅរាល់គ្រប់ទាំងបញ្ហានៅអំពើបាបសេចក្តីស្លាប់និងបណ្ដាសាទាំងអស់ហើយឲ្យយើងខ្ញុំបានយាងព្រះអង្គមកធ្វើជាម្ចាស់នៃជីវិត 마귀의 자녀에서 하나님의 자녀로 ពីរស់នៅជីវិតជាកូនចៅរបស់ព្រះឲ្យខ្លា 내 ចជារបស់ 배경이 ព្រះជាម្ចាស់ 바뀌고 운명이 바뀐다는 거야. ព្រះអង្គជាអ្នកបំផ្លាស់បំប្រែនៅរាល់ព្រេងវិសាលរបស់ខ្ញុំនិងខ្នងមួយឯងរបស់ខ្ញុំ 이 예수 그리스도를 나의 구주로 나의 하나님으로 믿고 영접하면은 하나님 만난다는 거야. ឲ្យតែទទួលយាងព្រះយេស៊ូវគ្រីស្ទធ្វើជាម្ចាស់នោះយើងនឹងអាចជួបជាមួយព្រះជាម្ចាស់ 목사님 우리가 설명을 계속 복음을 전하더라니까요. ពេលនោះលោកគ្រូងវិលគាត់ក៏បានផ្សាយដំណឹងល្អនេះមកដល់ខ្ញុំ 로마서 19장 로마서 10장 9절로 10절 말씀하더라고요. នៅរ៉ូមចំពុក10ខ9ក៏ដល់ខ10 네가 만일 네 입으로 예수를 주로 시인하며 ប្រសិនបើមាត់អ្នកប្រកាសថាព្រះយេស៊ូវពិតជាព្រះជាម្ចាស់ 또 하나님께서 그를 죽은 자 가운데서 살리신 것을 네 마음에 믿으면 구원을 받으리라. ហើយបើកចិត្តអ្នកជឿថាព្រះជាម្ចាស់ពិតជាបានប្រោសព្រះយេស៊ូវឲ្យមានប្រជញ្ញឡើងវិញ 사람의 마음으로 믿어 ស្រួល 의에 ចិត្តខាង 이르고 입으로 시인하여 구원에 이르느니라. ត្បិតបើយើងជឿយើងនឹងបានសុចរិតហើយមាត់យើងប្រកាសជំនឿនេះហើយនឹង 요한복음 11장 12절에 영접하는 자고 그 이름을 믿는 자들에게는 하나님의 자녀가 된 권세를 주셨으니 យ៉ូហានចំពុក1ខ12រីអស់អ្នកដែលបានទទួលព្រះអង្គគឺអ្នកដែលបានជឿលើព្រះនាមព្រះអង្គប្រទានពរឲ្យគេអាចជាបុត្ររបស់ព្រះជាម្ចាស់ 이 예수 그리스도를 믿기를 원하는 사람은 눈을 감으십시오 그러더라. បន្ទាប់ពីបានជឿលើបានទទួលលើដំណឹងល្អនេះហើយគឺ 그리고 일어나십시오 그러더라. លោកគ្រូកងវាក៏បានប្រាប់ថាបើសិនជា 예수를 អ្នកណា 나의 구주로 마음에 영접하시기를 바랍니다. អ្នកណាដែលព្រមទទួលយាងព្រះគ្រីស្ទធ្វើជាម្ចាស់សូមងើបឈរឡើងដើម្បីអធិដ្ឋានរួមគ្នា 그래서 그 그리스도를 나의 주인으로 나의 하나님 믿고 싶어가지고 눈을 감고 일어나고 영접하고 그랬어요. ហើយខ្ញុំក៏បានងើបឡើងហើយបិទភ្នែកព្រមទទួលយាងព្រះយេស៊ូវគ្រីស្ទមកដាក់នៅក្នុងចិត្ត 예수 그리스도를 나의 주인으로 나의 하나님으로 영접한 후에 제 인생은 어떻게 되겠어요? សួរថាតើបន្ទាប់ពីខ្ញុំបានយាងព្រះយេស៊ូវគ្រីស្ទមកដាក់នៅក្នុងចិត្តហើយព្រមទទួលជឿព្រះជាម្ចាស់ហើយតើជីវិតរបស់ខ្ញុំផ្លាស់ប្ដូរ 완전히 ណា 변화됐어요. គឺផ្លាស់ប្ដូរយ៉ាង 내 의가 아닙니다. 내 안에 계신 그리스도께서 내 인생을 바꾸시고 저를 새로운 피조물로 바꾸셨어요. ព្រះជាម្ចាស់បានបំផ្លាស់ប្រែជីវិតខ្ញុំហើយផ្លាស់ខ្ញុំឲ្យคล้ายជាជីវិតដែលថ្មី 하나님을 떠났던 나를요 완전히 바꿨어요. ព្រះអង្គពីខ្ញុំដែលធ្លាប់តែឃ្លាតឆ្ងាយពីព្រះអង្គបានបំផ្លាស់បំប្រែខ្ញុំឲ្យខ្ញុំបានជួបជាមួយនឹង 그래서 행복한 목사로 하나님이 저를 만들었습니다. ហើយព្រះអង្គក៏បានបង្កើតខ្ញុំឲ្យคล้ายជាគ្រូគង្វាលដែលរស់នៅយ៉ាងមានសុភមង្គល 그래서 저는요 저를 만나는 사람들은 누구든지 저와 같이 행복한 삶을 살았으면 좋겠다. ហើយខ្ញុំតែងតែសង្ឃឹមថាអ្នកណាដែលបានជួបខ្ញុំហើយលើដំណឹងល្អនេះសូមឲ្យអ្នកទាំងអស់គ្នានឹងបានរស់នៅ 그래서 만나면 복음을 전합니다. ហើយខ្ញុំតែងឲ្យទៅពេលដែលជួបខ្ញុំតែងតែ 나는 ផ្សាយដំណឹងល្អ 당신보다 នេះ 더 이렇게 힘들고 이렇게 고통 가운데 살았던 사람이다. ខ្ញុំក៏បានប្រាប់ថាខ្ញុំធ្លាប់ជាមនុស្សដែលរស់នៅជួបការលំបាកដូចអ្នកទាំងអស់គ្នា 나는 목사가 될 만한 사람이 아니다. ខ្ញុំមិនមែនជាអ្នកដែលត្រូវខ្លាចជាគ្រូគង្វាលដែល 근데 មានព្រះគុណ 하나님 បែបនេះទេ 은혜로 내 인생이 바뀌었다. ប៉ុន្តែដោយសារប្រគុណរបស់ព្រះជាម្ចាស់ខ្ញុំបានរស់នៅ 누구든지 예수를 나의 구주로 믿고 하나님 만나면 인생 어떤 사람도 바뀐다. មិនថាអ្នកណាក៏ដោយឲ្យតែព្រមទទួលជឿលើព្រះយេស៊ូវគ្រីស្ទហើយយាងព្រះជាម្ចាស់មកដាក់ក្នុងចិត្ត 아무리 នោះ 무능한 មានការជំនឿ 사람도 ដែរ 아무리 병든 사람도 바뀐다. បើទោះបីជាអ្នកមានជំងឺនិងមានជួបបញ្ហាលំបាកខ្លាំងយ៉ាងណាក៏ព្រះអង្គបំផ្លាស់បំប្រែដែរ 볼지어다 내가 문 밖에 서서 두드리느니 누구든지 내 음성을 듣고 문을 열면 내가 그에게로 들어가 그로 더불어 먹고 그는 나로 더불어 먹으라고 했습니다. ចូលមើលហើយឈរហើយខ្ញុំនឹងគោះអ្នកណាដែលព្រមបើកខ្ញុំនឹងចូលទៅអ្នកនោះដើម្បីចូលរួមជាមួយនឹងអ្នកនោះ 오늘 이 시간에 이 말씀 복음의 말씀을 듣는 모든 여러분들이 새로운 인생이 되길 바라고 인생의 전환점이 될 줄로 믿습니다.
ខ្ញុំសូមអរប្រគុណព្រះអង្គដែលអ្នកទាំងអស់គ្នាបានចូលរួមហើយសូមឲ្យថ្ងៃនេះខ្លាយជាថ្ងៃដែលពោពេញទៅដោយព្រះពរហើយអ្នកទាំងអស់គ្នាបានទទួលនូវជីវិតផ្លាស់ប្រែជាថ្មី 새로운 인생을 살길 원하시는 분들은 이 시간에 모두 눈을 감으시길 바랍니다. ដូច្នេះសូមឲ្យអ្នកទាំងអស់គ្នាដែលចង់រស់នៅក្នុងជីវិតដែលផ្លាស់ប្រែថ្មី 모든 បានបិទ 성도들 ភ្នែក 눈을 ទាំងអស់គ្នាហើយអធិដ្ឋានបន្លឺសំឡេង 그리고 តាម 저를 ខ្ញុំ 따라서 예수 그리스도를 나의 구주로 나의 하나님으로 영접할 수 있기를 바랍니다. ហើយសូមឲ្យអ្នកទាំងអស់គ្នាបានចូលរួមបិទភ្នែកហើយអធិដ្ឋានរួមជាមួយនឹងខ្ញុំទទួលយកព្រះយេស៊ូវគ្រីស្ទជាម្ចាស់ហើយជា 저를 ព្រះ 따라서 기도하시겠습니다. សូមអធិដ្ឋានតាមខ្ញុំ 사랑의 하나님, អរព្រះយេស៊ូវព្រះជាម្ចាស់ដែលមានព្រះជន្មគង់នៅ 저는 죄인입니다. ខ្ញុំគឺជាមនុស្សដែលមានបាប 예수께서 그리스도로 오셔서 អរប្រគុណដែលព្រះយេស៊ូវគ្រីស្ទយាងមកជាព្រះគ្រីស្ទ 십자가에서 죽으시고 សគត់នៅលើឈើឆ្កាង 부활하심으로 죄와 사단의 권세를 깨뜨리시고 ព្រះអង្គបានមានប្រជារស់ឡើងវិញហើយយកឈ្នះលើអំណាចនៃអរិយសាតាន 내 인생의 모든 문제를 해결해 주셨다는 것을 믿습니다. ខ្ញុំជឿថាព្រះអង្គបានដោះស្រាយរាល់បញ្ហានៅក្នុងជីវិតរបស់ខ្ញុំចប់សពគ្រប់ហើយ 지금 내 마음의 문을 열고 예수님을 나의 구주, 나의 하나님으로 영접합니다. ខ្ញុំសូមបើកចិត្តហើយទទួលយកព្រះជាម្ចាស់មកធ្វើជាព្រះជាម្ចាស់ហើយជាម្ចាស់នៃជីវិតរបស់ខ្ញុំ 지금부터 나를 인도하시고 하나님의 자녀된 축복을 누리며 살게 하여 주옵소서. សូមព្រះអង្គដឹកនាំជីវិតរបស់ខ្ញុំចាប់ពីពេលនេះទៅហើយប្រទានពរឲ្យខ្ញុំបានរស់នៅក្នុងនាមជាកូនរបស់ព្រះជាម្ចាស់ 예수님의 이름으로 기도하옵나이다. ខ្ញុំសូមថ្វាយការអធិដ្ឋាននៅក្នុងនាមម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែន 잘하셨습니다. ពិតជាធ្វើបានល្អហើយ 저를 따라서 기도하신 여러분들은 하나님의 자녀가 되었습니다. អ្នកទាំងអស់គ្នាបានទទួលអធិដ្ឋានតាមខ្ញុំហើយទទួលយកព្រះជាម្ចាស់ធ្វើ 저를 ជាម្ចាស់ 따라서 ហើយ 한번 ដូច្នេះ 해보시기 바랍니다. គឺ 나는 하나님의 자녀가다. សូមឲ្យអ្នកទាំងអស់គ្នាបានលើសំឡេងខ្លាំងៗថាខ្ញុំជាកូនរបស់ 운명과 ព្រះជាម្ចាស់ 사주에서 구원받았다. ខ្ញុំបានទទួលការសង្គ្រោះហើយ 오늘부터 여러분들이 예수 그리스도 이름으로 기도하면 응답받는 하나님의 자녀가 됩니다. ឲ្យតែចាប់ពីពេលនេះទៅឲ្យតែអ្នកណាដែលអធិដ្ឋាននៅក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទនោះអ្នកទាំងអស់គ្នា 기도할 줄 បានការឆ្លើយ 모르는 តប 분들은 이렇게 기도하시면 됩니다. ហើយបើសិនជាអ្នកណាដែលមិនទាន់ជាអធិដ្ឋានសូមអធិ 주는 ដ្ឋានបែបនេះ 그리스도시요 살아계신 하나님의 아들이십니다. ព្រះយេស៊ូវគឺជាព្រះគ្រីស្ទជាព្រះបុត្រារបស់ព្រះជាម្ចាស់ដែលមានព្រះជន្មគង់នៅ 주는 그리스도시요 살아계신 하나님의 아들이십니다. ព្រះយេស៊ូវគឺជាព្រះគ្រីស្ទជាព្រះបុត្រារបស់ព្រះជាម្ចាស់ដែលមានព្រះជន្មគង់នៅ 이렇게 이거 기도입니다. នេះហើយគឺជាការអធិដ្ឋា 이렇게 ន 이렇게 기도하고 있으면 하나님이 여러분을 축복하시고 응답하십니다. ចឹងឲ្យតែអ្នកទាំងអស់គ្នាអធិដ្ឋានបែបនេះគឺព្រះអង្គនឹងឆ្លើយតបការអធិដ្ឋានអ្នកទាំងអស់គ្នា 오늘 여러분들이 예수님을 구주로 영접한 걸 참 잘하셨습니다. អ្នកទាំងអស់គ្នាវាមកថ្ងៃនេះហើយទទួលព្រះអង្គធ្វើជាម្ចាស់គឺពិតជាធ្វើ 제가 បានល្អ 축복 ហើយ 기도 한번 하겠습니다. ហើយខ្ញុំសូមអធិដ្ឋាន 사랑의 하나님 감사합니다. អរប្រគុណសម្រាប់ព្រះជាម្ចាស់ដែលមានព្រះជន្មគង់នៅ 저를 하나님의 자녀 삼아 주셔서 감사합니다. អរប្រគុណដែលព្រះអង្គបានយកខ្ញុំទាំងអស់គ្នាជាកូនរបស់ព្រះអង្គ 제가 인생에 해결할 수 없는 영적 문제를 차단 문제를 죄 문제를 하나님 떠난 문제를 그리스도께서 해결하신 것을 믿습니다. ខ្ញុំជឿថាព្រះយេស៊ូវគ្រីស្ទយាងមកដើម្បីព្យាបាលបញ្ហាព្រលឹងវិញ្ញាណរបស់ខ្ញុំដោះស្រាយបញ្ហាឃ្លាតឆ្ងាយពីព្រះជាម្ចាស់បញ្ហាអំពើបាបនិងបញ្ហារក្សាតាំងចាប់សកលហើយ 일평생 하나님의 자녀로 살게 하여 주시니 참으로 감사합니다. អរប្រគុណដែលព្រះអង្គប្រទានពរឲ្យខ្ញុំបានរស់នៅក្នុងនាមជាកូនរបស់ព្រះជាម្ចាស់ 저들을 축복하여 주시고 은혜를 도하여 주옵소서. ហើយសូមព្រះអង្គបានប្រទានពរដល់ក្រុមជំនុំទាំងអស់គ្នាក៏ដូចជាបងប្អូនជនជាតិខ្មែរ 살아계신 ជាពិសេសគឺ 예수님의 ប្រទានពរដល់ 이름으로 គាត់ទាំងគ្នា 기도하옵나이다. គឺថ្វាយការអធិដ្ឋាននៅក្នុងនាមម្ចាស់ព្រះយេស៊ូវគ្រីស្ទ អាមែន អាមែន